តែអ្វីដែលបងកំពុងទទួលនៅពេលនេះគឺការខកចិត្តពីមុនត្រង់នេះត្រង់គុណតែនេះពេលវេលាដែលរង់ចាំតែជាអស់សង្ឃឹមកំពុងតែអូនឬការចៅបងមិនដែលជាឡើយយើងមានថ្ងៃនេះមិនដែលជាសុំថាអូនធ្វើបានមិនជាកាពិនចិនស្រីសាវាវិធីស្នេហាយើងត្រូវបញ្ចូលរូរងទុកខា
đây.